ប <Nee liksomality> <Nee> sort of. ាទខ្ញុំបាទសូមគោរពជំរាបសួរចំពោះប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតាមតានតាននៅប៉ូដមីនក្នុងចំណេះដឹងផ្សេងផ្សេងតាមរយៈបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពរាប់អានថ្ងៃនេះដែរខ្ញុំបាទបានលើកយកនៅអត្ថបទប៉ូដមីនមួយទៀតឲ្យបានមានចំណងជើងថាសៀរឲ្យគ្រប់គ្នាបានដឹងដំណឹងល្អនេះផងបាទស្នើសុំធ្វើសិភើគ្រួសារសិភើឆ្នះនៅ តតសញ្ញាណបានធ្វើមួយថ្ងៃបានគ្លៀមបើអ្នកធ្វើតាមរបៀបនេះបាទបាទតើធ្វើតាមរបៀបយ៉ាងម៉េចបាទបាទតាមទំព័រ Facebook Page បាទផ្លូវការរបស់ឯកឧត្តមឧត្តមសនីឯកសរថេនអគ្គស្នងការរងនឹងជាស្នងការនគរបាលរាជធានីភ្នំពេញមួយរយៈពេលចុងក្រោយនេះបាទក្រោយដាក់ចេញនៅប័ណ្ណបញ្ជាយ៉ាងមិនម៉ាត់សង្កេតឃើញថាសមាជិកមូលដ្ឋានតាមបណ្ដា បាទអធិការដ្ឋាននគរបាលខណ្ឌប៉ោះបាទអឺនគរបាលរដ្ឋបាលបាទដែលនៅចិត្តបាទប្រជាពលរដ្ឋបាទគិះច្រើនបានបំរើសេវាទូទៅជូនប្រជាពលរដ្ឋបានយ៉ាងល្អបាទដូចជាការទទួលពាក្យបណ្ដឹងការប្រើប្រាស់ពាក្យសំដីនិងកាយវិការសំរុំបាទជាការមានការយកចិត្តទុកដាក់ បាទការធ្វើអត្សិនិបានសេចក្តីខ្មែរបាសភាគ្រួសារនិងសភាស្នាក់នៅគឺបានឆាប់រหัสជូនប្រជាពលរដ្ឋបាទបាទដូចជាយ៉ាងណាក៏ដោយបាទក៏នៅតែមានម न्त्री មួយចំនួនតូចបាទនៅតែអនុវត្តការងារខាងលើមិនទាន់បានល្អនៅឡើយដែរបាទដូចជាករណីម न्त्री ប៉ុសបាទមួយចំនួនបានទទួលយកឯកសារពីប្រជាពលរដ្ឋមកបំពេញបែបបត់ បាទជាຕົកចោលបាទអស់រយៈពេលជីច្រើនខែបាទរហូតដល់ឆ្នាំក៏មានដែរបាទដោយឲ្យมันបានធ្វើជូនប្រជាពលរដ្ឋនោះទេបាទភ្លាមភ្លាមបន្តទៅទទួលបានអឺ comment ពីប្រជាពលរដ្ឋលឺករណីយឺតយ៉ាវទាំងនេះក្រមការងារពោតមាននិងប្រតិកម្មរហ័សនៃសណ្ឋាគារឋាននគរបាលរាជធានីភ្នំពេញបានតាក់តងទៅ ಮಂತ್ರಿ ពាក់ព័ន្ធ ដើម្បីដោះស្រ័យនឹងធ្វើភ្លៀមៗជូនប្រជាពលរដ្ឋបាទដោយត្រឹមតែមួយថ្ងៃបាទគឺបានរៀបចំធ្វើសិភើគ្រួសារនិងប្រកលជូនគាត់ភ្លៀមៗផងដែរបាទបាទនេះនេះសម្រាប់ប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានរាជធានីភ្នំពេញបាទប្រសិនបើជួបករណីមន្ត្រីផ្ដល់សេវាយឺតយ៉ាវចំពោះការធ្វើឯកសារចាំបាច់ណាមួយបាទ បាទចាំបាច់មួយចំនួនបាទដូចជាសិភិរគ្រូសាបាទសិភិស្នៈនៅអតៈសញ្ញណបានជាដើមបាទអាចចូលទៅខមមិនរាយការណ៍នៅលើទំព័រ Facebook Page របស់ឯកឧត្តមសរថេតបាទឬមួយក៏តំណាក់តំណងទៅកាន់លេខក្រមការងារព័ត៌មាននិងប្រតិកម្មរហ័សគឺលេខ069 516 999បាទដើម្បីដោះស្រាយធ្វើជូនព្រៀងព្រៀង បាទបន្តែមពីលើនេះបើនៅមានបាទមន្ត្រីបំរើពរដ្ឋមិនបានល្អបាទប្រើប្រាស់ពាក្យសម្ដីកាយវិការមិនសមរម្យបាទពិសេសដល់សេវាទូទៅមានការយឺតយ៉ាវខ្លាំងបាទដោយទទួលយកឯកសារពីប្រជាពលរដ្ឋហើយយកទៅຕົកចោលបាត់ហើយមិនបានធ្វើតួនាទីពេលវេលាជូនប្រជាពលរដ្ឋបាទក៏អាចទំនាក់តំណងទៅលេខខាងលើបាទទៅលេខខាងលើបានដូចគ្នា បាទបានយ៉ាងប្រហែលជាមន្ត្រីថ្នាក់ក្រោមក្រោមបាទប្រហែលជាលែងហ៊ានបាទធ្វើការយឺតយ៉ាវដោយមិនទៀតហើយបាទដោយសារតែបាទមានការប្រកាសបាទរបស់ឯកឧត្តមសរថេតបាទនោះបានប្រកាសថាឲ្យធ្វើពជាឲ្យធ្វើជូនពជាបរដ្ឋបាទដោយមិនគិតថ្លៃហើយឆាប់រហ័សបាទ มันឲ្យយកទៅទុកចោលរອບខែរອບឆ្នាំដូចមុនទៀតទេបាទបើសិនជាមានករណីនឹងទៀតបាទបងប្អូនវិជ្ជាពរអាចបាទខលទៅលេខទូរស័ព្ទបាទដែលខ្ញុំបាទបាទខ្សែជួរអំបញ្ញមិញនេះក៏បានបាទឬមួយចូលទៅផេកស្នងការដ្ឋានក៏បើកជីវក៏បានដែរបាទបាទអរគុណចំពោះការតាមដានទេសនារបស់ប្រធានពុកម៉ាយបងប្អូនទូជាលោកតាទាំងអស់សម្រាប់ហើយសម្រាប់ពោទធម៌ មួយនេះគឺបញ្ចប់ក្រុមតែប៉ុណ្ណឹងមកជម្រាបលាជួបគ្នានៅអាវីដេអូក្រោយៗទៀតបាទ